បាទជំរាបសួរបងប្អូនបាទបងប្អូនមើលសាច់រឿងនេះមួយបងប្អូនណាមិនដឹងថាព្រះអង្គចាំនេះគាត់ស្ដីឲ្យអឺគាត់ស្ដីឲ្យលោកអាចារ្យមិញទេបងប្អូនសាក់ស្រាប់ទាំងអស់គ្នាបងប្អូនបាទ ជួយអីទៀតសែនអ្នកតាអីមិញហ្នឹង នេះបងប្អូនណាស្ដីឲ្យផុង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 នេះបងប្អូនណា បើមិនដឹងមិនមិនរៀនហើយមកធ្វើទាំងមិនចេះហ្នឹងទៅ5ឆ្នាំ6ឆ្នាំមកហើយធ្វើមករឿយមកហើយប៉ុន្តែពេលដែលគេធ្វើអត់មើលអានោះមិនត្រូវបើថាអញ្ចឹងមិនត្រូវ ចេះថាចេះ ចេះ គាត់មាន មិនមែនអត់ដឹងទេ ថា ក៏អត់ ចេះ គេធ្វើខ្ញុំក៏អត់មើល គេធ្វើមិនមើល ឆ្លើយ ហ្មងបាទ បានត្រូវបើឆ្លើយ បាទ ថាមិនដឹងអានឹងឆ្លើយយកទៅរួយខ្លួនទេឥឡូវធ្លាប់ធ្វើអត់សួរមើលមិនក៏អត់វត្តហ្នឹងយកទៅហុំនៅវត្តណាចុះពេលទៅហុំធ្វើមិនក៏មិនមើលអាមិនមើលថាហ្នឹងមិនត្រូវអញ្ចឹងឆ្លើយអញ្ចឹងត្រូវជាងហ្នឹងមិនហើយឆ្លើយថាមិនដឹងអត់ត្រូវរឿងទេហ្នឹងឆ្លើយថាខ្ញុំក៏អត់បានមើលចាខ្ញុំមិនមើលហ្មងណាអាងតែមែនអាងតែប្រចាំទៅហុំហ្នឹងថ្ងៃក្រោយអស់ទៅហុំទៅមិនរបស់ មានវិណា នឹងងាប់តាម ទៅទៀត ទៅហុំទៅហើយទេទឹកតកណោទៀកឆ្លងលងសំម្ចាស់ទៀននោះគេច្រូចលើកុហកបដិគាកៈអ្នកទទួលគេថាខ្ញុំថ្វាយទៀននឹងលះដាច់ហើយលែងស្ដាយហើយដូចទឹកដែលចាក់ទៅលើផែនដីនឹងអញ្ចឹងអញ្ចឹងទេតាមិនមែនអាចារ្យទៅដើរដាក់អីហើយលុយហើយកាក់អញ្ចឹងទេមិនត្រូវរឿងទេក្នុងនោះបច្ចេះទិសហើយនោះមកកស៊ូបើដឹងដឹងឆ្លើយគេថាម៉េចតាជួយថាម៉េចនោះតាអត់ដឹងតែដាក់លុយអត់ដឹងទៀតនោះ ហាត់ដា នឹងមិនខ្វាក់តមាក់ក៏ អត់ដឹង ឈួត ទៀត ទៀតតមីក៏អត់ដឹងដែរនំកើតទេអត់ត្រូវគ្នាទេខ្ញុំកណាអត់អត់ចូលដៃជាមួយទេហ្នឹងដូចបលាំងព្រះអញ្ចឹងណាព្រះអង្គប្រាប់អូយប្រាប់តែកុំទៅសុកប្រមុកសោកសៀតស្អីស្អីក្បែរបលាំងហ្នឹងក្រែងស្លាប់ទៅកើតព្រាយបាតបលាំងហ្នឹងទៅបកែយករបស់ទៅសងបលាំងព្រះនោះ អឺ ធ្វើបុណ្យមកកណោដែរមិនបានទៅកើតឋានសួគ៌ទេវតាឯណាតែស្រាប់តែចុះតិទៅឃើញតែកើតព្រាយាមបលាំងនោះមិនបានចង់កាលនៅវត្តចិត្តតែសោកសម្រាមទៅក្បែរបលាំងព្រះនោះដងចិត្តស្លាប់ទៅនឹកឃើញអានឹង អឺ រំនេះថ្វាយអង្គមព្រះដល់រហូតកន្លែងចោលសម្រាមឃើញចេះសោកតែក្បែរព្រះនោះទៅ សោកឡែមបលាំង រឿងច្រើនណាស់ ពេលខ្លាយជាព្រាយាម គ្រូ បលាំង កើតជាប្រែតនៅវត្តហ្នឹងវាអត់ដែលមានអ្នកទៅឆ្ងាយមកកើតទេបើមិនសង្កេតវត្តកូននេនបើមិនកូននេនគ្រូសោតបើមិនគ្រូសោតអាចារ្យ អឺ ពាក្យស្ដាច់ពាក្យគ្រូមានប្រៃមានជូរកម្រពីរោះជន់ទាយទៀបជន់ទាយខ្ពស់ទាយឲ្យសាក់យុះទាយចុះកង្ខឹងកណ្ដាលគ្មានចង់បានអីទេក្រៅតែពីប្រាប់ឲ្យចេះហើយយកទៅធ្វើខ្លួនឯងឲ្យទៅល្អទៅដើម្បីជាប្រយោជន៍ណា សាធុសាធុសាធុបាទបាទវីដេអូមានមានប៉ុណ្ណឹងបងប្អូនណាជួយចែកម្លែកបងប្អូនបាទបាទអរគុណច្រើន។